Hello everyone, today I'm going to show you how to make Tum Yum Noodle. This is my personal recipe and today I'm going to show you how to make it, and our family have been enjoying this dish for many years. So now I will share it with you guys. ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើកាទៀវតំយំចាកាទៀវតំយំនេះជាក្បួនដែលខ្ញុំធ្វើជាយូរឆ្នាំមកហើយផ្ទាល់ចាប៉ុន្តែថ្ងៃនេះខ្ញុំនឹងចែកចាយក្បួនធ្វើនេះដល់បងប្អូនយ៉ាងស្រួលហើយឆ្ងាញ់ទៀតចាដូច្នេះជាមួយយើងទៅមើលគ្រឿងជាមួយគ្នា Alright, let's get started ចាដូច្នេះយើងនឹងធ្វើជាមួយគ្នា It is not that hard to make, okay? Just time consuming. I think you guys should learn how to make it because when you go to the restaurant, they're like almost $15 per bowl now, and you don't even get that much meat. Mostly it's just noodle. It's not even that good, and the flavor is not even that good. And then they cost like $15 a bowl. So can you imagine 4 people going to a restaurant, and if you go 3 or 4 times? Okay, so you can calculate that, all right? I think you guys should learn how to make this, and in the future I will teach you how to make other noodle dishes like soup, different soup, okay? The beef noodle pho and pork, chicken without a tom yum. So yeah, in the future, okay? ចាដូច្នេះបងប្អូនត្រូវតែរៀនធ្វើអូខេបើយើងមិនចេះធ្វើក៏ត្រូវតែរៀនធ្វើដែរពីព្រោះនៅអាមេរិកនេះឥឡូវហ្នឹងមួយចានចង់$5-10ហើយ$5-10ហើយអត់សូវមានសាច់ទៀតណាមានតែកាទៀវឯងកាទៀវហើយបន្លែហ្នឹងហើយសាច់គេដាក់តិចជាងផងយើងហើយធ្វើអត់សូវឆ្ងាញ់ទៀតចាដូច្នេះវាគ្រាន់តែយូរបន្តិចប៉ុន្តែឆ្ងាញ់ជាងហើយយើងដូចថាការសន្សំលុយដែរពីព្រោះអីខ្ញុំទៅទិញអញ្ចឹងប្រហែលអស់ខ្ទង់$50ប៉ុន្តែខ្ញុំញ៉ាំបាន3-4ពេលហើយ4នាក់អញ្ចឹងទៅវាអស់ថោកជាងបើសិនយើងទៅហាងថ្លៃជាងហើយអត់សូវឆ្ងាញ់ទៀតដូច្នេះខ្ញុំលើកទឹកចិត្តបងប្អូនឲ្យរៀនធ្វើ Yeah, I encourage you to learn how to make it, okay? Come on guys, you have to make it. It's not that hard. You can use sweet pea sprout or sweet pea baby. I don't know what it's called. Instead of bean sprout. It is really good for you and also tastes better than bean sprout. ចាបងប្អូនយើងអាចប្រើត្រួយសណ្តែកនេះវាឆ្ងាញ់ជាងសណ្តែកបណ្ដុះហើយក៏មានវីតាមីនច្រើនសម្រាប់យើងដែរ You have to be very careful with the lemongrass. If you buy one from the store, there's no leaves. So you can just cut it and you know, so it will be okay, but I grow this myself. So with the leaf, you have to be very careful because they're really sharp. So that's why I'm trying to show you how to do it so that you don't cut yourself. ចាបងប្អូនបើសិនជាបងប្អូនទិញលក្រីនៅ store នៅហាងអីវាអត់មានស្លឹកគេអាហ្នឹងវាអត់អីទេប៉ុន្តែខ្ញុំដាំខ្លួនឯងដូច្នេះខ្ញុំប្រើស្លឹកវាដែរហើយស្លឹកវាហ្នឹងវាមុតណាបើសិនជាយើងអត់ប្រយ័ត្នវាអាចមុតដៃយើងដូច្នេះបានជាខ្ញុំបង្ហាញបងប្អូនឲ្យធ្វើ You'll need អ្នកត្រូវការ sugar ស្ករស kafir lime leaves ស្លឹកក្រូចសើច galagal ម្ទេស lemongrass ស្លឹកគ្រៃ onion ខ្ទឹមបារាំង tom yum paste ចាគ្រឿងតំយំ and chicken bone ហើយនឹងឆ្អឹងមាន់ You need these ingredients to make the broth, but I forgot 2 more ingredients, but I will list it in the description. ចាបងប្អូននេះជាគ្រឿងដែលយើងត្រូវធ្វើស៊ុបកាទៀវប៉ុន្តែខ្ញុំភ្លេចគ្រឿង2ទៀតប៉ុន្តែខ្ញុំនឹងកត់ទុកនៅខាងក្រោមឲ្យបងប្អូនណា Noodles and toppings ចាបងប្អូននេះជាគ្រឿងដាក់ពីលើហើយនឹងកាទៀវ Limes ក្រូចឆ្មា crushed pepper ម្ទេសក្រៀម green onion ស្លឹកខ្ទឹម Cilantro ជីវ៉ាន់ស៊ុយ សណ្តែកបណ្ដុះ bean sprout, rice noodle ចាកាទៀវ egg noodle និងមីចា You also need meat ចាដូច្នេះយើងត្រូវការសាច់
fish meatball ប្រហិតត្រី ground turkey សាច់មាន់បារាំងចិញ្ច្រាំ shrimps ហើយនិងបង្គា peel cut and wash the onion ចាដូច្នេះយើងបកសំបកហើយយើងលាងខ្ទឹមបារាំងរបស់យើងហើយយើងចិតវាដើម្បីនឹងដាក់ចូលក្នុង soup. It's for the soup base. Cut it like so ហើយយើងចិតអញ្ចឹងចា Smash your lemongrass ចាយើងដំស្លឹកគ្រៃរបស់យើងបន្តិចចា Bring the water to boil in a big pot on a high heat ចាដូច្នេះបងប្អូនដាំទឹកឲ្យពុះនៅក្នុងឆ្នាំងធំមួយហើយបើកភ្លើងឲ្យខ្លាំងចា After you wash and take all the fat and skin out of the bone, you can place it in the boiling water. ចាដូច្នេះក្រោយពីយើងលាងឆ្អឹងនឹងឲ្យស្អាតហើយយកខ្លាញ់យកស្បែកចេញឲ្យអស់ចាំយើងដាក់ចូលទៅក្នុងទឹកដែលពុះនេះ Cover and bring it to boil again. ចាដូច្នេះយើងក្រោបវាហើយយើងនឹងដាំវាឲ្យពុះម្ដងទៀតចា Make sure to wash all your vegetables. ចាដូច្នេះបងប្អូនលាងបន្លែរបស់យើងទាំងអស់ណា Okay, now you can chop cilantro like that and chop it like so. ចាដូច្នេះបងប្អូនយើងហាន់វាឲ្យស្ដើងៗអញ្ចឹងចា Cut and chop the onion like so. And the head of the onion, the green onion, I will keep it to put in the soup base. And so is the cilantro. ចាដូច្នេះបងប្អូនហាន់ស្លឹកខ្ទឹមហ្នឹងឲ្យស្ដើងៗដែរចាហើយក្បាលខ្ទឹមហ្នឹងហើយនឹងក្បាលជីវ៉ាន់ស៊ុយហ្នឹងខ្ញុំអត់ចោលទេណាពីព្រោះខ្ញុំអាចដាក់ទឹកស៊ុបបានចា Cut your lime like so ចាដូច្នេះយើងហាន់ក្រូចឆ្មាដូចអញ្ចឹងចា Take the middle out so it's easier to squeeze. Okay, now the soup is boiled. Open the lid. ចាបើកគម្រប Now we can put some spices in. Put the onions. ចាដូច្នេះយើងដាក់ខ្ទឹមបារាំងចូល galagal ម្ដេង lemongrass ទឹកត្រី kafir lime leaves ទឹកក្រូច Also you can add the head of the green onions and cilantro ចាដូច្នេះស្លឹកខ្ទឹមក្បាលស្លឹកខ្ទឹមហើយនិងក្បាលជីវ៉ាន់ស៊ុយរបស់យើងនឹងយើងដាក់ចូលដែរចា And cover the lid again ចាដូច្នេះយើងបើកគម្របម្ដងទៀត Add sugar ដាក់ស្ករសចូល Add Tum Yum paste ចាដូច្នេះយើងដាក់គ្រឿង Tum Yum ចូល the whole jar ចាដូច្នេះយើងដាក់មួយដបនឹងហ្មងណា Add chicken bullion ចាម្សៅស៊ុបមាន់ Tamarind soup base ចាដូច្នេះយើងដាក់ម្សៅអំពិលចូលដែរចាបើបងប្អូនអត់មានម្សៅអំពិលទេបងប្អូនអាចដាក់អំពិលបានចា Put some more kafir lime leaves ចាខ្ញុំដាក់ស្លឹកក្រូចថែមទៀតពីព្រោះក្លិនវាអត់ដល់ So this soup is usually you have to make a day ahead. You can eat it the same day but it will not taste good. I mean you can still eat it but the flavor is not all there. So you have to make a day ahead and the next day will be good and the second day is even better. So ចាដូច្នេះបងប្អូនខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនថាបើយើងធ្វើអាចញ៉ាំភ្លាមៗបានប៉ុន្តែវាអត់ទៅឆ្ងាញ់ណាបើធ្វើមួយថ្ងៃមុនអានឹងវាឆ្ងាញ់ជាងហើយបានមួយថ្ងៃពីរថ្ងៃរឹតតែឆ្ងាញ់ទៅចា Now you can take out all the spices. ចាដូច្នេះឥឡូវយើងអាចយកលក្ក្រូចអីចេញអស់បានហើយចាបងប្អូន So when you first put the tamarind soup base in, it tastes sour, but actually it's not. Don't worry about that, okay? So just put the whole amount. Because after you boil it and put on the noodle and stuff, actually it's not.
okay so don't worry about it it's too sour ចាបងប្អូនកុំឲ្យបារម្ភណាថាយើងដាក់ម្សៅអំពិលនឹងច្រើនពេកពីព្រោះអីយើងពេលដែលដាក់ភ្លាមហ្នឹងយើងភ្លក់ទៅវាជូរប៉ុន្តែដល់ពេលយើងម្ងាស់យូរទៅវាចូលជាតិគ្នាទៅវាអត់ជូរទេចាព្រោះខ្ញុំមានបទពិសោធន៍ណាដល់ពេលមុនដំបូងគឺថាយើងភ្លក់ទៅវាជូរប៉ុន្តែវាម្ងាស់យូរទៅវាចូលជាតិគ្នាអីទៅដល់ពេលយើងដាក់លើកាទៀវលើអីទៅអត់ជូរទេដូច្នេះកុំបារម្ភណាបងប្អូនចាហើយមួយទៀតខ្ញុំចង់ប្រាប់បងប្អូនដែរពីគ្រឿងដបហ្នឹងបើសិននៅស្រុកខ្មែរអត់មានដបហ្នឹងទេយើងដាក់ដុំតំយំហ្នឹងទៅពីព្រោះអីគ្រឿងនៅនោះវាផ្សេងគ្នាគ្រឿងដុំនៅនោះគេមានដបនៅនោះគេមានដុំតែអញ្ចឹងវាផ្សេងគ្នាចាអញ្ចឹងយើងដាក់គ្រឿងដុំហ្នឹងទៅខ្ញុំអត់ដឹងថាប្រហែលដុំទេប៉ុន្តែដាក់តលវាឆ្ងាញ់ទៅតែគ្រប់គ្រឿងវាឆ្ងាញ់ដែរបើដាក់តិចពេកក៏វាអត់ឆ្ងាញ់ដែរចាIf you like spicy, you can just use Tum Yum paste alone and it will taste good. You don't need to add anything else except tamarind soup base. But because I do this because some of you don't like too spicy, so this is the only way that I can do it and I can just put some more seasoning in to make it taste good. ចាដូច្នេះបើសិនជាបងប្អូនចូលចិត្តហឹលដាក់2ដបក៏បានដែរអាតំយំហ្នឹងហើយទៅដាក់តឡាឆ្ងាញ់ហ្មងមិនបាច់ថែមគ្រឿងអីទៀតទេប៉ុន្តែអ្នកខ្លះគាត់អត់ចូលចិត្តហឹលដូច្នេះហើយបានជាខ្ញុំធ្វើអញ្ចឹងដើម្បីកុំឲ្យគាត់ហឹលពេកទៅគាត់ស្រែកគាត់អីអញ្ចឹងណាអញ្ចឹងទៅបានជាខ្ញុំត្រូវថែមគ្រឿងថែមអីធម្មតាខ្ញុំដាក់តែគ្រឿងតំយំសុទ្ធហើយថែមម្សៅអំពិលតែប៉ុណ្្នឹងឯងចាBring the water to boil in a small pot, add the ground turkey, and we'll try to cook it this way, not stir fry, but just cook it this way because we don't want the turkey meat to be dry out. And my ground turkey is frozen, so it will take a while to do so. ចាដូច្នេះយើងដាំទឹកក្នុងឆ្នាំងតូចមួយហើយឲ្យពុះហើយយើងយកសាច់មាន់បារាំងហ្នឹងមកចំអិនជាមួយនឹងទឹកក្តៅពីព្រោះអីយើងអត់ចង់លីងវាទេព្រោះយើងចង់បានវាមានជាតិទឹកមានជាតិទន់ណាចាហើយទាំងយើងយកមកជ្រុំវាឲ្យម៉ត់ណាចា and so we will do it like so to break it down like so wash peel and devein the shrimp ចាដូច្នេះយើងលាងបង្គារបស់យើងហើយយើងបកសម្បកវាហើយយើងយកអាចវាចេញដែរចា like so ចាដូចអញ្ចឹងចាហើយក្បាលវាខ្ញុំយកចេញហើយខ្ញុំដាក់ក្នុងស៊ុបដែរដើម្បីឲ្យវាមានជាតិឆ្ងាញ់ប៉ុន្តែខ្ញុំអត់ហ៊ានបង្ហាញបងប្អូនជនជាតិគាត់នៅខាងនេះទេពីព្រោះគាត់ឃើញក្បាលឃើញអីខ្លាចគាត់ខ្លាចដូច្នេះខ្ញុំអត់ដាក់ឲ្យបង្ហាញឲ្យឃើញទេប៉ុន្តែខ្ញុំដាក់ក្បាលបង្គាហ្នឹងគឺខ្ញុំអត់បោះចោលទេណាចាយើងដាក់ចូលទៅទឹកស៊ុបរបស់យើងទៅរឹតតែឆ្ងាញ់You can cook the shrimp in the same broth as the ground turkey ចាដូច្នេះយើងអាចចម្អិនបង្គារបស់យើងនៅក្នុងជាមួយនឹងទឹកសាច់ចិញ្ច្រាំរបស់យើងចា Okay don't throw away this broth because this broth you can add to your soup Okay ចាដូច្នេះបងប្អូនយើងកុំឲ្យចោលទឹកនេះណាពីព្រោះទឹកហ្នឹងយើងអាចដាក់ចូលទៅក្នុងស៊ុបរបស់យើងចា Okay, all the prep work is done. Now we can start making the noodle. Bring the water to boil, add the noodle, and you will not cook it too long, okay? Just cook it very quick and then you can take it out. ចាដូច្នេះបងប្អូនឥឡូវយើងរៀបចំអីអស់ហើយឥឡូវនេះយើងស្រុះកាទៀវហើយមក plate ហ្នឹងហើយយើងអាចដាក់ចូលទៅក្នុងចានយើង and pour the broth in the fish meatball I already cooked with it ចាដូច្នេះប្រហិតត្រីយើងខ្ញុំដាក់ចូលហើយ And then you can pour the broth in a big bowl and then we can start decorating some of our soup, okay? All right, let's go decorate now. ចាដូច្នេះយើងចាប់ផ្ដើមមកតុបតែងកាទៀវរបស់យើងឲ្យបានស្អាតបន្តិចចា First of all you put the ground turkey ហើយដាក់សាច់ម៉ត់សាច់ចិញ្ច្រាំហើយបង្គា you can put the shrimp there and then the cilantro និងចាដូចជាជីវ៉ាន់ស៊ុយក្រូចឆ្មាហើយនឹងស្លឹកខ្ទឹម and then you can add the crushed chili ហើយយើងដាក់ម្ទេសក្រៀម and then you can put some more shrimp and យើងអាចដាក់បង្គាទៀតបានចា and then this is the dipping sauce ហើយនេះជាទឹកជ្រលក់របស់យើងចា
Okay, so if you don't have the tamarind powder soup base, if you use tamarind, then you have to add salt because that tamarind soup base has salt in it. Okay, now it's the next day and I'm making a different way. So I didn't add the broth first. I will add the broth last, okay? And it seemed like it's better so that way the noodle didn't expand too much. ចាដូច្នេះថ្ងៃនេះខ្ញុំជាថ្ងៃបន្ទាប់មកហើយខ្ញុំបានតុបតែងខ្ញុំបានដាក់ទឹកកាទៀវមុននេះពីព្រោះអីដាក់ទឹកកាទៀវទៅវារីកដល់អញ្ចឹងទៅបានខ្ញុំដាក់ទឹកកាទៀវចុងក្រោយគេចា So when we make this dish we usually make it in a big pot that will last us a couple of meals, at least 2, 3 or 4 meals. Okay, even 5 meals. ដូច្នេះបងប្អូនដែលយើងធ្វើកាទៀវម្ដងយើងមិនដាល់ធ្វើហើយញ៉ាំម្ដងទេយើងធ្វើហើយញ៉ាំ3 ទៅ 4 ដងឬក៏ 5 ដងចាដល់អញ្ចឹងទៅវាកុំឲ្យហត់ពេកចាដូច្នេះបងប្អូនឥឡូវចេះធ្វើហើយចេះធ្វើញ៉ាំខ្លួនឯងល្អប៉ុន្តែបើសិនជាយើងចង់ធ្វើលក់រឹតតែល្អទៀតនៅស្រុកខ្មែរចាអ្នកស្រុកខ្មែរខ្ញុំចង់លើកទឹកចិត្តបងប្អូនឲ្យធ្វើលក់ចាឥឡូវយើងចេះធ្វើហើយណាចាចាដូច្នេះម្សៅអំពិលបើបងប្អូនអត់មានទេបងប្អូនប្រើអំពិលត្រូវថែមអំពិលថែមទៀតពីព្រោះអីម្សៅអំពិលហ្នឹងវាមានអំពិលហើយស្រេចហើយចា Okay, now our noodle is ready. Do you guys want to eat? Isn't it look good? Doesn't it look pretty? All right. Come on, let's go and eat. ចាបងប្អូនឥឡូវហ្នឹងកាទៀវយើងហើយចាឥឡូវហ្នឹងចង់ញ៉ាំអត់មើលទៅស្អាតអត់មើលទៅគួរឲ្យចង់ញ៉ាំអត់បងប្អូនចាហើយខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើលក់អូខេពេលដែលខ្ញុំទៅស្រុកខ្មែរលើក្រោយអីទៀតយើងអាចទៅរកហាងបងប្អូនមកធ្វើលក់ប្រាប់ខ្ញុំផងខ្ញុំទៅរកហាងបងប្អូនហើយខ្ញុំទៅញ៉ាំអូខេ Alright, let's taste my Tum Yum Noodle. ខ្ញុំចង់ឲ្យគាត់ញ៉ាំកាទៀវ Tum Yum ផងខ្ញុំមើលគាត់ធ្វើម៉េចណា We're just gonna mix this together and then eat it. Wow, look at this. How does it taste? Wow. Yeah, it's got a rich flavor. It's delicious. And it's perfect. I always like meatballs, fish balls. Wow, love it. All right, love. Hey, bye. Take care. Thank you everyone for watching and thank you love for testing it. Yeah, it's great. អរគុណច្រើនសូមព្រះប្រទានពរ God bless you all. Bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.